លោកនាយនាងជាទីមេត្រីសាធារណជនលើកឡើងថាអាជ្ញាធររាជធានីភ្នំពេញខ្វះសមត្ថភាពគ្រប់គ្រងនិងទុកដាក់សំរាមឲ្យមានប្រសិទ្ធភាពក្នុងប្រជាប្រិយភាពបន់អំទុករយៈពេល3ថ្ងៃនៅឆ្នាំនេះប៉ុន្តែសាលារាជធានីភ្នំពេញអះអាងផ្ទុយទៅវិញថាឆ្នាំនេះអាជ្ញាធរគ្រប់គ្រងសំរាមបានល្អជាងឆ្នាំមុនអ្នកស្រីអ៊ុំរាំងសីរាយការណ៍ជុំវិញព័ត៌មាននេះ ក្រោយពិធីបុណ្យអុំទូកដែលទើបតែបញ្ចប់រយៈពេល3ថ្ងៃនេះប្រជាពលរដ្ឋព្រះសង្ឃនិងក្រុមយុវជនទាំងប្រជាពលរដ្ឋនៅតាមរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តពួកគាត់លើកឡើងថាបញ្ហាសំរាមនៅតែជាបញ្ហាចោទសម្រាប់សង្គមកម្ពុជាពលរដ្ឋនៅរាជធានីភ្នំពេញម្នាក់សម្ដែងការសោកស្ដាយអំពីការកើនឡើងបរិមាណសំរាមពីមួយឆ្នាំទៅមួយឆ្នាំលោកថានៅពេលដែលអាជ្ញាធរគ្រប់គ្រងសំរាមមិនមានប្រសិទ្ធភាព ខណៈពលរដ្ឋដែលចូលរួមពិធីបុណ្យអុំទូកដែលមិនមានការចុះដឹងពីគ្រោះថ្នាក់នៃសំរាមបញ្ហានេះមិនត្រឹមតែប៉ះពាល់ចំពោះសុខភាពមនុស្សសត្វនិងបរិស្ថានប៉ុណ្ណោះទេប៉ុន្តែវាក៏ឆ្លុះបញ្ចាំងពីភាពកំសោយនៃការគ្រប់គ្រងប្រទេសផងដែរនឹងបើយើងចង់ឲ្យសង្គមយើងល្អតោះតែយើងចេះសាមគ្គីពីយើងទៅផ្ដាំពីយើងទៅទាំងអស់គ្នាតែបើសិនជាយើងមិនចេះរៀបចំមិនចេះបោះសម្អាតគឺវាមើលទៅញ៉ៃញ៉ៃក៏ដូចសង្
ាមក្រោយពិធីបុណ្យអុំទូកត្រូវបានបណ្ដាញសារព័ត៌មាននិងអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ចុះផ្សាយថែមទាំងបង្ហាញរូបគំនរសម្រាមដែលរាយប៉ាយគ្មានសណ្ដាប់ធ្នាប់នៅតាមទីសាធារណៈអ្វីដែលប៉ះពាល់បរិស្ថានខ្លាំងខ្លានោះគឺអ្នកបោះសម្រាមបានបោះសម្រាមដែលភាកច្រើនជាជាតិផ្លាស្ទិកចូលទៅក្នុងទឹកទន្លេដោយមើលឃើញពីបញ្ហានេះជានិស្សិតមកពីសាកលវិទ្យាល័យជាតិគ្រប់គ្រងកញ្ញាអឹមស៊ីហ្គេងលើកឡើងថាការគិតគូរពីបញ្ហាបរិស្ថានគឺជារឿងសំខាន់ព្រោះបរិស្ថានគឺជាអាយុជីវិតរបស់យើងកញ្ញាស្នើឲ្យអាជ្ញាធរបង្កើនការផ្សព្វផ្សាយដល់ពលរដ្ឋដើម្បីបញ្ឈប់ការបោះចោលសំរាមផ្ដេសផ្ដាសខ្ញុំចង់ពិនិត្យដល់គាត់ថាឲ្យរួមថែរក្សាបរិស្ថានទាំងអស់គ្នាជួយថែរក្សាព្រោះយើងថាបរិស្ថានល្អសុខភាពយើងក៏ល្អអញ្ចឹងយើងចង់ចូលរួមថែរក្សាទោះបីយើងមិនបានទោះបីយើងថាយើងមិនបានជួយរើសតែយើងសូមជួយមេត្តាកុំបោះចោលសំរាមហើយយើងឃើញអីយើងអាចជួយរើសទាំងអស់គ្នាអាហ្នឹងគឺជាសុខភាពដល់ពួកយើងទាំងអស់គ្នាឯងចា៎ហើយក៏លំអដល់ប្រទេសជាតិរបស់យើងចំណែកឯប្រដាច់ជគុណហេងរ៉ាន់មានធរណីកាថាទោះជាការចោលសំរាមហាក់ដូចជារឿងតូចតាចប៉ុន្តែទម្លាប់នេះកំពុងឆ្លកបញ្ចាំងពីចំណេះដឹងអតចរិតនិងការទទួលខុសត្រូវរបស់ពលរដ្ឋខ្មែរម្នាក់ម្នាក់និងអាជ្ញាធរប្រដាច់ជគុណបន្តថាការបន្តទម្លាប់អាក្រក់នេះនឹងជាឥទ្ធិពលដល់មុខមាត់និងសេចក្តីថ្លៃថ្នូរប្រទេសនឹងអាចឲ្យបរទេសមើលងាយបានព្រះដាច់ជគុណយល់ថាដើម្បីដោះស្រាយបញ្ហាសម្រាមឲ្យមានប្រសិទ្ធភាពគឺត្រូវចាប់ដើមពីបុគ្គលម្នាក់ៗជាមុនសិនជាការសំណុំពរបស់អាត្មាសូមឲ្យស្ថាប័នពាក់ព័ន្ធដូចជាអាជ្ញាធរជាដើមឬក៏អ្នករៀបចំកម្មវិធីបុណ្យផ្សេងៗទី1ជួយសម្រួលតាក់ទងទៅនឹងធុងសម្រាមនោះឲ្យបានគ្រប់គ្រាន់ព្រោះថាកំណើនមនុស្សវាកាន់តែច្រើនទៅហើយការប្រើប្រាស់ការចែកចាយតាក់ទងទៅនឹងសម្រាមក៏ច្រើនដែរអញ្ចឹងហើយយើងត្រូវរៀបចំយ៉ាងម៉េចឲ្យមានគ្រប់គ្រាន់ទី2សូមឲ្យវិជីវរដ្ឋមានកាតព្វកិច្ចទទួលខុសត្រូវខ្លួនឯងថាបាក់ឋានស្អាតផ្ដាំចេញពីអ្នកមានន័យថាផ្ដាំចេញពីយើងគាត់នឹងទៅអញ្ចឹងបើមិនអញ្ចឹងទេធ្វើឲ្យប្រទេសយើងនឹងពិបាកក្នុងការស្រោចស្រង់ឲ្យមានសុខភាពឡើងវិញណាបងឆ្លើយតបទៅនឹងការរិះគន់នេះអ្នកនាំពាក្យសាលារដ្ឋាភិបាលភ្នំពេញលោកមានច័ន្ទយាដាមានប្រសាសន៍ថាការគ្រប់គ្រងនិងទុកដាក់សម្រាមរបស់អាជ្ញាធរឆ្នាំនេះមានភាពប្រសើរជាងឆ្នាំមុនៗព្រោះសាលារដ្ឋាភិបាលភ្នំពេញក្រុមហ៊ុនស៊ីនទ្រីនិងមន្ទីរសាធារណការបានសហការដាក់វេនគ្នានិងត្រៀមភ្នាក់ងារប្រមូលសម្រាម72,000នាក់ព្រមទាំងធុងសម្រាមជាង1,000ធុងលោកបញ្ជាក់ថាពិធីបុណ្យអុំទូករយៈពេល3ថ្ងៃនេះសម្រាមដែលប្រមូលបាន76,000តោនលោកអះអាងថារឿងបរិមាណសម្រាមកើនឡើងគឺជាសម្រាមដែលកើតចេញពីអ្នកលក់ដូរនិងកំណើនពលរដ្ឋមកដើរកំសាន្តពេលបុណ្យអុំទូកប៉ុណ្ណោះមិនមែនជាសម្រាមចេញពីផ្ទះនោះទេប្រជាពលរដ្ឋនៅតែទទូចឲ្យរាជរដ្ឋាភិបាលគិតគូរដោះស្រាយពីបញ្ហាសម្រាមជាចម្បងដើម្បីទាក់ទាញភ្ញៀវទេសចរចូលមកកាន់កម្ពុជាកាន់តែច្រើនខ្ញុំអ៊ុំរាំងសីអាស៊ីសេរីរាយការណ៍ពីមុខវត្តបទុមតី